พนาจีบัตทอมนิกยมประกาศนาโสมกราบถวายบังคมชมปุพระรัตนตรัยมีประพุทธนงประทูนงประซองได้เจรตนะดอดองดำกุ้งปุให้โสมชำรานโปรปุตบริษัทประสริตังอ้อในขนมថ្ងៃនេះនៅក្នុងមេរៀននេះយើងមកសិក្សាតកតងទៅនឹងពុទ្ធប្រវត្តិពុទ្ធប្រវត្តិហ្នឹងគឺសិក្សាមកដល់នៅក្នុងភាគណាទី7ទី6យើងបានបញ្ចប់ទៅហើយឥឡូវទី7នៅក្នុងគ្នាទី3នេះចឹងបន្តអំពីព្រះអង្គបានសម្ដែងនៅធម្មចក្រប្រោះបញ្ចវគិមកហើយនៅថ្ងៃទី1ទី2រហូតធ្វើឲ្យចិត្តបញ្ចវគិនឹងគឺសោតក៏រួចនៅចៈនៅអសវៈនឹងក៏បានសម្រេចព្រះអរហន្តប្រមាណជា6អង្គរួមទាំងព្រះសម្មាសម្ពុទ្ធចឹងក្រោយមកក៏ព្រះអង្គសម្ដែងនៅក្នុងក្រុងពីនិស័យនឹងតេណខោបណៈសមយេពីរិនិស័យយ៉ាងយៈសោនិមកលបតៈកលបតតនឹងចឹងនៅក្នុងសម័យនោះឯងបុត្រនៃសេដ្ឋីមណៈឈ្មោះយុសកលបុត្រនឹងនៅក្នុងប្រាសាទទាំង3នឹងជាទីសបាយតាមអុតុណាអុតុកាលគឺរដូវនឹងមានស្ត្រីស្នំបំរើតែធម្មតានៅក្នុងកាលនោះយោសកលបុត្រនឹងភញាក់ក្រោកឡើងមុនគេក៏បានឃើញជន់ទាំងពួងដេកលក់សំដែងនៅវបការៈវបការៈហ្នឹងគឺថាផ្លាស់ប្ដូរណាអ្នកខ្លះគឺសមុខអ្នកខ្លះទៅអក្រាតកាយអីចឹងណាហ្នឹងគឺថាវបការៈផ្សេងផ្សេងក៏មានចិត្តនឿយណាយហ្នឹងឯងនៅក្នុងកាលាវិដែលជាក្រហោះហ្នឹងហើយទៅពាក់ស្បែកជើងមាសណាកូនមានដែរមានជាអ្នកមានទ្រព្យសម្បត្តិស្ដុកស្រំមានអ្នកបម្រើមានអីជាដើមមានបរិវារអ្នកបម្រើឆ្វេងស្ដាំអីណាដែលចោះចាក់ប្រាសាទនេះចូលទៅក្នុងព្រៃអិសិបតនៈមគទាយវ័នហ្នឹងជើងនៅក្នុងការចោះដើរនៅក្នុងវេលារាត្រីវេលារាត្រីហ្នឹងនៅក្នុងយេត្រៃនឹងគ្រៀននោះឯងព្រះរាមានបុណ្យត្រង់ជាងចង្ក្រមវេលាបច្ចុប្បន្នសម័យគឺចិត្តភ្លឺត្រង់តូតឃើញយសកលបុត្រហើយក៏ត្រាស់ហៅថាអ្នកដែលចម្រើនអ្នកដែលចម្រើនទីនេះឥតមានទុះបៀតបៀនទេយសកលបុត្រស្ដាប់ហើយក៏ដោះស្បែកជើងដើរចូលទៅកាន់សំណាក់ព្រះសាស្តានិងអង្គុយក្នុងទីដ៏សមគួរអត្ថាសិអេកមន្តังហើយយសកលបុត្រស្ដាប់ហើយក៏ដោះស្បែកជើងដើរចូលទៅកាន់សំណាក់ព្រះណាសាស្តាហ្នឹងអង្គុយក្នុងទីដ៏សមគួរចំណែកព្រះមានភាពវិញបល័យថាភិក្ខវីអនុពពីកថាកដេសិគឺព្រះអង្គសម្ដែងអនុពពីកថាហ្នឹងមានសិលកថារហូតទៅដល់សនិកមកថាជាដើមអញ្ចឹងព្រះរាមានវិភាកក៏ទ្រង់សម្ដែងនៅអនុពពីកថាចប់ហើយអនុពពីកថាយើងបានសិក្សានៅក្នុងរឿងចក្របាលធិរៈរួចហើយថាអនុពពីកថាពីកថានឹងយើងអំពីចញ្ចាកាមយើងពីសិលយើងពីទានយើងពីការចញ្ចាក់កាមជាទុះរបស់កាមនឹងមាននិយាយអំពីនៃកមៈជាណាជើងនៅក្នុងនឹងអត្តខោអត្តខោយៈសមានមេដាលំដាប់នោះឯងមេដាយោយសកលបុត្រឡើងទៅលើប្រាសាទណាឡើងទៅលើប្រាសាទមិនឃើញកូនក៏ទៅប្រាប់សាមីគឺប្រាប់ឪពុកនឹងសេដ្ឋីបានស្ដាប់ហើយក៏
ព្រះមនុស្សឲ្យទៅរកនៅក្នុងទិសទាំង 4មានបាត់កូនឲ្យទៅរកហួហែងសេចក្តីនេះសម្បីតែកូនមានភារយាភិអីហើយក៏នៅតែហួហែងចឹងឯងត្រូវទិសទាំង 4ក៏ហាប់បដីក៏ដើរទៅរកនៅក្នុងព្រះសេបតនៈមគទាយវណ្ណនឹងដោយខ្លួនឯងក៏បានឃើញស្បែកជើងមាសដែលកូនដោះចោលក៏ដើរទៅតាមទៅណាអញ្ចឹងព្រះ ព្រះពុទ្ធជាម្ចាស់រកឃើញសទ្ធិដែលចូលមកត្រង់សម្ដែងរិទ្ធបានន័យថាព្រះអង្គសម្ដែងអត់ឲ្យឧបកុរបស់យសៈកុលបុត្រនឹងមើលឃើញមាននប់ទេណាត្រង់សម្ដែងរិទ្ធមិនឲ្យឃើញយសៈកុលបុត្រទេយសៈកុលបុត្រនឹងអញ្ចឹងសទ្ធិក៏ដែរចូលទៅសួរព្រះ ព្រះរាមាភិព្រះពុទ្ធនឹងគឺព្រះអង្គមានពុទ្ធដីកាថាអ្នកចូលអង្គុយនៅក្នុងទីនេះចុះកងតែនឹងបានឃើញកូនអ្នកណាសេដ្ឋីបានស្ដាប់ហើយក៏ធ្វើតាមណាក៏ធ្វើតាមទើបត្រង់សម្ដែងអនុពពីកថាចប់ហើយសេចក្តីបានសម្រេចសោតតាបតិផលសម្ដែងខ្លួនជាឧបាសក ຈັ່ງນະບານຊິឧបາສກມຸນເກນັ້ນຄືອຸປະກະລະບາຍຸສະກົນລະບົດນັ້ນຫາຍດາຊິເຕວີສິກະສະລະນະສະລະນະນັ້ນຄືບານດາສະລະນະ 3 ក៏រំសាយរិទ្ធឲ្យឃើញបើតែឲ្យឃើញកូនមុនទេគឺអត់បានសម្រេចទេអញ្ចឹងព្រះអង្គអត់ឲ្យឃើញទេបានដល់រំសាយរិទ្ធទៅយសៈកុលបុត្រដែលអង្គុយនៅចិត្តព្រះអង្គសិទ្ធិក៏ឃើញហើយក៏និយាយនឹងកូនថាបើសិនតែឲ្យកាត់ឃើញមុនកាត់ស្ដាប់ធម៌អត់យល់ហើយកាត់មកឲ្យកូនបួសទេអញ្ចឹងគឺបានចាំបានសម្រេចធម៌ឲ្យបានឲ្យសម្រេចទៅកូនអើយមាតា អ្នកមានសេចក្តីសោកខ្លាំងណាស់ណាអ្នកចូលអ្នកឲ្យជីវិតដល់មាតារបស់អ្នកផងអ្នកផងបានណាម្ដាយនៅផ្ទះនឹងយំរកកូនណាសូមឲ្យកូននឹងត្រឡប់ទៅផ្ទះវិញអញ្ចឹងណាអញ្ចឹងនៅក្នុងសេចក្តីនេះគឺគ្នាទី 5 នេះអត្តខោណាអត្ថអត្ថយសោកុលបតោលំដាប់នោះឯងយសៈកុលបុត្រក៏រមិល រមិលនៅព្រះរាមាភិព្រះដ៏មានព្រះភិមានព្រះពុទ្ធដីកានឹងកហបណ្ឌិតាមនីកហបណ្ឌិតយសៈកុលបុត្រក្តីអ្នកក្តីបានដឹងច្បាស់នៅធัวបានដឹងច្បាស់នៅធัวហើយយសៈកុលបុត្រមិនគួរត្រឡប់ទៅកាន់ភេទថោកទាបវិញឡើយថោកទាបនឹងគឺជាក្រហមបរិភោគកាមគុណអីជាដើមនាំឲ្យ ຈັ່ງກະຫັບໃດກໍກາບຕູນຖ້າບໍ່ປັດພະອົງໄດ້ຈໍາລານຍົດສະກົນລະບົດມັນກົວຕະຫຼອບເດຈັ່ງວ່າລຽບສາດຍົດລຽບສາດຍົດບານໂດຍງຽຍແຕ່ຖ້າថ្ងៃສະອາດນີ້ສົມພະອົງຍຽງໂຕຕົວພັດໃນຂ້ອຍປະກະລະນາ 1ព្រះរាមាភិជាមួយយសៈកុលបុត្របុត្ររបស់គាត់នឹងទៅកាន់ផ្ទះមួយអន្លើដោយយសៈកុលបុត្រអញ្ចឹងព្រះរាមាភិនឹងត្រង់ទទួលនិមន្តដោយតន្ហៃភិមនឹងភិយថាតន្ហៃភិមនេះគឺព្រះអង្គនៅឈ្ងាមណានៅឈ្ងាមនោះពាក្យថាតន្ហៃភិមអញ្ចឹងក៏ហាប់បណ្ដៃដឹងនៅហេតុនោះក៏ថ្វាយបង្គំលាធ្វើប្រតិសិនគឺខាងស្ដាំហើយជិះចេញទៅ ព្រះយោក៏សូមបព្វជិយឧបសម្បទានឹងគឺព្រះសមញ្ញូទ្រង់ប្រទានឧបបព្វជិយឧបសម្បទាដែលជាអហិភិក្ខុអ្នកជួយជាវិកលនៅក្នុងសម័យនោះព្រះអរហន្តមានចំនួន 7 អង្គណាមាន 7 អង្គគឺព្រះពុទ្ធនោះ 1 អង្គបញ្ចវគិនោះ 5 ហើយនឹងយសសធិរៈនឹង 1 អង្គទៀតគឺ 7 អង្គណា 7 អង្គ
chăng cứ rương đi dương có bán sắc xa tru tru mà hơi nhận nhóm phụ phụt bỏ sát tệ tương được nóng rương dô xạ còn lộ bọt nóng nơi nóng rương nơi nóng rương chạc có bán là thế rẻ nóng có dương bán sắc xa dô xạ còn lộ bọt khla khla rương xa rây bọt rương rương phật thì dạ bánh vì kì vì xám sắp rụp ấy nâng cơ dương bàn điên tru tru hai thế nó không bột bọn ấy dương riêng bằng thay em dịch đầy dương cư bệ bàn khơi nà bệ ả rõ hòn nâng bàm bì ọng nâng bàm bì ọng dương nó không phía tì bàm bì nâng dương xóm xa lại tập bàn này sẵn bột bọt sát bảo sái dương nâng sắc xa nó phía tì bàm bấy tệ tương nâng nâng nghiệp lệ tì bà mùi nâng cư tệ tương tương nâng bệnh miền ổng bốc ở bao nhiêu xã còn là bọn nâng ở rạch tình yêu bệnh miền phía tới chàn chẳng hạn nữ kỳ hạ thàn là bọc cất mùi ảnh lưu đã đói dù xã còn là bọn nâng hơi bệnh miền phía cậu bán bằng bùi dù xã còn là bọn bên nâng cứ bệnh ả rõ hôn nâng miền bệnh bì ổng hả bệnh bì ổng chẳng nâng nông phía ní xôm xa lệ tập bệnh này xa này chăm đó phía tì bầm bây dầm dương bánh tỏ tạo tiền chẳng xôm nhiệt nhôm chú bột bọt sát công phách tạm đàn nơi phụ tập bộ vót hay công phách trịch sập cái phóng hay đầm bây bàn tạ tuôn vì tôi chỉ bánh tỏ bánh tóc nâng trịch cần đăng tức nâng nhiệt nhôm bột bọt sát bán thâm bánh tiền chỉ bánh tỏ bánh tóc tạ tiền nâng dâng nơi không bị tổ ní xôm chá lẹt tạ bánh sàn xôm cạp thoại bằng cùm liên nâng châm bàn bộ liên.